ថ្ងៃនេះខ្ញុំសូមលើកយកអំពីបញ្ហាចំណោទទៅលើថ្នាំសម្រាប់ព្យាបាលជំងឺរលាកថ្លើមប្រភេទ B ដែលវាបង្កឲ្យមានផលប៉ះពាល់ជាពិសេសពុលទៅលើតម្រងនោមដែលបង្កឲ្យមានការធ្លាក់ចុះនូវសមត្ថភាពច្រោះជាតិពុលរបស់តម្រងនោមឬក៏យើងហៅថាខ្សោយតម្រងនោមហ្នឹងបច្ចុប្បន្នហ្នឹងយើងមានថ្នាំសម្រាប់ព្យាបាលជំងឺរលាកថ្លើមប្រភេទ B ជាពីរក្រុមគឺក្រុមថ្នាំចាក់យើងហៅថា Pichelate Antiferon ហើយនឹងថ្នាំជាប្រភេទលេបឬក៏ជាប្រភេទគ្រាប់ហ្នឹងយើងមាន Nucleoside Analog ដែលជាថ្នាំបានអនុញ្ញាតឲ្យយើងមកប្រើប្រាស់សម្រាប់ព្យាបាលជំងឺរលាកថ្លើមប្រភេទ B សម្រាប់ថ្នាំប្រភេទគ្រាប់យកមកព្យាបាលជំងឺរលាកថ្លើមប្រភេទ B ហ្នឹងយើងឃើញថ្នាំដែលរត់ជួរមុខឬក៏គេហៅថា first recommendation សម្រាប់យកទៅព្យាបាលនៅប្រទេសអ្នកមានឬក៏យើងហៅថាប្រទេសលោកខាងលិចដែលថ្នាំទាំងពីរហ្នឹងវាមានផលប៉ះពាល់ទៅលើតម្រងនោមហ្នឹងតិចតួចបំផុតហើយវាមានប្រសិទ្ធភាពល្អក្នុងការស្រូបចូលទៅក្នុងសាច់ថ្លើមសម្រាប់ការប្រើប្រាស់ព្យាបាលរយៈពេលយូរថ្នាំប្រភេទគ្រាប់មកក្រុមទៀតពពួក Tenofovir disoproxilfumarate យើងហៅថា TDF និង Adefovir ដែលវាមានលទ្ធភាពអាចធ្វើឲ្យមានការពុលឬក៏ប៉ះពាល់ទៅលើតម្រងនោមនៅក្នុងកម្រិតប្រើប្រាស់រយៈពេលយូរដោយយោងទៅលើការសិក្សាថ្មីៗដែលគេបានដាក់បញ្ចូលទៅក្នុង guideline recommendation របស់សមាគមថ្លើមរបស់សហភាពអឺរ៉ុបនិងសមាគមថ្លើមរបស់សហរដ្ឋអាមេរិកនឹងត្រូវឲ្យធ្វើការតាមដានផលប៉ះពាល់ទៅលើតម្រងនោមហើយនឹងទៅលើឆ្អឹងរបស់អ្នកជំងឺបងប្អូនត្រូវដឹងអំពីផលប៉ះពាល់នៃឱសថប្រភេទ Tenofovir disoproxilfumarate ដែលមានលេខ 300 មីលីក្រាមហ្នឹងនៅប្រទេសកូរ៉េខាងត្បូងថ្មីនេះតាមរបាយការណ៍ដែលគេបានផ្ដល់ឲ្យហ្នឹងយើងឃើញថាជា first recommendation សម្រាប់អ្នកព្យាបាលជំងឺរលាកថ្លើមប្រភេទ B ហ្នឹងគឺគេតម្រូវឲ្យប្រើពពួក Tenofovir alafenamide fumarate នឹងតែម្ដងដោយគេយោងទៅលើការសិក្សាថ្មីហ្នឹងដែលវាបណ្ដាលឲ្យមានផលប៉ះពាល់ដោយបានរៀបរាប់ខាងលើហ្នឹងអ្នកជំងឺរលាកថ្លើមដែលព្យាបាលជាមួយនឹង Tenofovir disoproxilfumarate ហ្នឹងមានអត្រាខ្ពស់បង្កឲ្យមានការធ្លាក់ចុះនៃមុខងារតម្រងនោមប្រសិនបើយើងប្រៀបធៀបជាមួយនឹងអ្នកជំងឺដែលគាត់ទទួលការព្យាបាលដោយពពួក Entecavir ឬក៏អ្នកជំងឺដែលមិនទទួលការព្យាបាលសោះមានការប្រែប្រួលទៅលើមុខងារតម្រងនោមពីដំបូងរហូតកំឡុងពេលព្យាបាលការថ្លឹងថ្លែងការប្រឈមមុខជាមួយនឹងគុណប្រយោជន៍នៃការប្រើប្រាស់ Tenofovir disoproxilfumarate ឬក៏ Adefovir ហ្នឹងទៅលើអ្នកជំងឺរលាកថ្លើមប្រភេទ B ហ្នឹងគឺថាយើងត្រូវពិចារណាឲ្យបានដិតដល់ជាពិសេសគ្រូពេទ្យធ្វើសេចក្តីសម្រេចហើយអ្នកជំងឺខ្លួនឯងហ្នឹងក៏ត្រូវធ្វើការស្វែងយល់អំពីគុណវិបត្តិនៃឱសថទាំងអស់នេះដែរ Tenofovir alafenamide fumarate ឬក៏យើងហៅថា TAF និង Entecavir ហ្នឹងគឺជាជម្រើសល្អមួយក្នុងការយកមកព្យាបាលដើម្បីកាត់បន្ថយការប្រឈមនៃការធ្លាក់ចុះនៃមុខងារតម្រងនោមយ៉ាងឆាប់រហ័សជាមួយនឹងអ្នកជំងឺរលាកថ្លើមប្រភេទ B ដែលមានអាយុចាស់អ្នកដែលមានជំងឺលើសឈាមរួមផ្សំអ្នកដែលមានជំងឺទឹកនោមផ្អែមអ្នកដែលមានជំងឺឆ្អឹងអ្នកដែលមានជំងឺរ៉ាំរ៉ៃហ្នឹងគឺយើងតម្រូវឲ្យប្រើ TAF ឬក៏ Entecavir ហ្នឹងតែម្ដងឬក៏អ្នកជំងឺដែលគាត់មានមុខងារតម្រងនោមហ្នឹងមិនល្អស្រាប់ខ្សោយតម្រងនោមស្រាប់ឬក៏អ្នកជំងឺដែលទទួលការព្យាបាលដោយថ្នាំព្យាបាលជំងឺរួមផ្សំរ៉ាំរ៉ៃរយៈពេលយូរការដែលយើងប្រើប្រាស់ថ្នាំហ្នឹងគឺយើងត្រូវថ្លឹងថ្លែងទៅតាមវ័យទៅតាមអាយុទៅតាមស្ថានភាពសុខភាពរួមផ្សំជំងឺរួមផ្សំឱសថដែលយើងប្រើប្រាស់រួមផ្សំមកជាមួយនឹងអញ្ចឹងថ្នាំយើងមិនចេះតែប្រើទេយើងត្រូវប្រឹក្សាជាមួយនឹងវេជ្ជបណ្ឌិតហើយបងប្អូនត្រូវដឹងអំពីគុណវិបត្តិនិងគុណសម្បត្តិរបស់ឱសថទាំងអស់នេះ